ស្ត្រីមានផ្ទៃពោះមិនគួររួមភេទក្នុងដំណាក់កាលណានៅពេលដែលអ្នកទើបតែមានផ្ទៃពោះក្នុងដំណាក់កាលដំបូងអ្នកមិនគួររួមភេទនោះទេព្រោះក្នុងដំណាក់កាលនេះកូនកំពុងតែលូតលាស់ហើយមានសភាពមិនសូវនឹងណោដូច្នេះបើអ្នករួមភេទក្នុងពេលនេះអ្នកនឹងងាយប្រឈមនឹងការបាត់បង់កូនគ្រប់ពេលជាពិសេសអ្នកមិនគួរចាត់ទុកពេលដែលជិតដល់ខែសម្រាប់ជាពេលវេលាដែលមានសមត្ថភាពបំផុតក្នុងការរួមភេទនោះទេផ្ទុយទៅវិញវាជាពេលវេលាដែលប្រឈមនឹងគ្រោះថ្នាក់បំផុតនៅពេលដែលអ្នកមានផ្ទៃពោះបាន8ខែអ្នកធ្វើការរួមភេទនឹងធ្វើឲ្យសមរបស់អ្នករងសម្ពាធខ្លាំងជាហេតុដែលធ្វើឲ្យកូនងាយសម្រាលមុនខែខ្លាំងណាស់ដូច្នេះអ្នកគួរតែជៀសពីការរួមភេទក្នុងដំណាក់កាលទី2នេះទើបអ្នកអាចរក្សាកូនបានល្អដោយការបានកូនដែលមានសុខភាពល្អតែម្ដង